ចានៅពេលយប់នៅពេលដែលសីតុណ្ហភាពចុះដល់0អង្សាចាទឹកភ្លៀងដែលប៉ាំនៅនឹងដីហ្នឹងគឺឡើងកកអញ្ចឹងឯងបងប្អូនចានេះគឺជាចំហាយទឹកហួតឡើងប៉ះជាមួយនឹងអាកាសធាតុត្រជាក់នៅខាងលើបងប្អូនចាឡើងត្រង់អញ្ចឹងឯងចានេះខ្ញុំមើលមួយផ្លែទៅដូចជាត្បូងបន្តិចប៉ុន្តែមានស្រួចចាវែងដូចនំប៉ក់ពីអញ្ចឹងបងប្អូនមើលណែចាវីដេអូថ្ងៃនេះនាងខ្ញុំក៏ចង់បង្ហាញជូននៅវប្បធម៌ប្រពៃណីទំនៀមទម្លាប់របស់ជនជាតិជប៉ុនដែលគាត់ញ៉ាំត្រីបាឡែនជាមួយនេះមានខ្លាញ់ដូចជាសាច់គោអញ្ចឹងតាមពិតទៅមិនមែនជាសាច់គោទេគឺជាសាច់ហែមត្រីបាឡែនជនជាតិជប៉ុនគឺគាត់ទទួលទានសាច់ត្រីបាឡែនហើយនឹងនេសាទនឹងតាំងពីដូនតាគាត់មកម្លេះចាតាំងពី5000ឆ្នាំមុនដែលយើងមិនទាន់កើតទៀតបងប្អូនចាមិនត្រឹមតែសាច់ត្រីបាឡែនទេចាគេមានវិធីធ្វើឲ្យស្បែកត្រីបាឡែននឹងអាចញ៉ាំបានចាទៅជាសអញ្ចឹងឯងហើយស្បែកត្រីបាឡែននេះគឺគេស្លាយវាត្រាំទឹកឲ្យរីកអញ្ចឹងបងប្អូនហើយគេយកទៅជ្រលក់ញ៉ាំជាមួយនឹងទឹកជ្រលក់មីសូចាលាយជាមួយនឹងស្រាហ្នឹងឆ្ងាញ់មួយបែបរបស់គេដែរចាជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនាងខ្ញុំលក្ខណៈទៀតហើយឥឡូវនេះស្វាមីនាងខ្ញុំគាត់កំពុងតែរើសស្លឹកម៉ូមីជីក្រៀមចាដាក់ថង់យកទៅចំការហើយយើងក៏ចេញដំណើរទៅចំការក្រោយផ្ទះចាយកស្លឹកឈើងាប់គ្រប់ប្រភេទហ្នឹងយកទៅដាក់គ្របពីលើគល់ស៊ូចាដើមឈើហ្នឹងក៏ចេះល្ងាដែរខែត្រជាក់ហ្នឹងបងប្អូនអើយម្សិលមិញបងប្អូនឃើញតកកឡើងពេញភ្នំនោះចាត្រជាក់ខ្លាំងណាស់ចាស្លឹកឈើទាំងអស់ហ្នឹងមានដូចជាស្លឹកម៉ូមីជីហើយនិងស្លឹកល្មៀតចារួមទាំងស្លឹកខ្ញីហើយនឹងស្លឹកផ្កាក្រាត់ជូរ៉ាស៊ឺយើងកាត់ថ្ងៃមុននោះបងប្អូនចាយើងហាលវារៀងស្ងួតបន្តិចមកហើយយើងយកវាមកដាក់ពីលើគល់ស៊ូអញ្ចឹងឯងនេះគល់ស៊ូបងប្អូនធំរបស់គេដែរចាគេថាបើសិនជាយើងគ្របអញ្ចឹងឲ្យវាមានសីតុណ្ហភាពចាអ៊ុននៅកន្លែងគល់ហ្នឹងឆ្នាំក្រោយចាខែ4ខែ5វានឹងដុះលាស់ស្លឹកមកលឿនចាស្លឹកស៊ូហ្នឹងក៏យើងយកទៅរុំពីលើហ្នឹងដែរចាស្លឹកងាប់វាហ្នឹងហើយកលេចមកខាងនេះពោតដួលអស់មួយឯងបងប្អូនអើយចាខ្យល់បក់ខ្លាំងមែនតែនហ្មងចានេះគឺជាការហាត់ប្រាណនៅពេលព្រឹករបស់ស្វាមីនាងខ្ញុំចាគាត់តែងតែធ្វើការងារផ្ទះបន្តិចបន្តួចមុននឹងចាប់ផ្ដើមធ្វើការងារចាប់ព្រលឹមឡើងហ្នឹងគឺគាត់ទៅប្រមូលស្លឹកម៉ូមីជីចានេះគឺជាស្លឹកឈើពណ៌ក្រហមបងប្អូនយើងឃើញស្អាតថ្ងៃមុនហ្នឹងចានៅពេលដែលវាត្រូវទឹកភ្លៀង1មេ2មេមកវាចាប់ផ្ដើមជ្រុះមកអញ្ចឹងឯងដើម្បីសម្អាតសួនច្បារផងចាយើងបានទាំងយកទៅប្រើប្រាស់ចា recycle ប្រើប្រាស់ម្ដងទៀតបានណាបងប្អូនចឹងហើយយើងចាប់ផ្ដើមប្រមូលវាយកមកអញ្ចឹងឯងចាយកមកដាក់ចំកន្លែងគល់ស៊ូនឹងតែម្ដងតាមពិតទៅស្លឹកម៉ូមីជីនេះចាប្រភេទពណ៌លឿងគេអាចយកទៅបំពងញ៉ាំបានទៀតបងប្អូនចាឥឡូវនេះគាត់ចាប់ផ្ដើមញាត់ចូលទៅក្នុងប្រឡោះចាកុំឲ្យវាមានខ្យល់ច្រើនពេកចានេះលើកចាក់ត្មងទៅចាលើកចាក់អញ្ចឹងលឿនជាងបងប្អូនចាក្លេកមកឆៃថាវគឺបានប៉ុណ្ណេះបងប្អូនអើយចានៅដករាល់ថ្ងៃនឹងឯងហើយឥឡូវនេះគាត់ចាប់ផ្ដើមយកស្លឹកឈើផ្សេងចាដូចជាដើមខ្ញីឬក៏ដើមល្មៀតហើយគាត់ចាប់ផ្ដើមប្រមូលវល្លិស៊ូចាយកទៅគ្របពីលើនឹងដែរចាំមើលនេះដើមស៊ូហ្នឹងគឺឆាប់ក្រៀមមែនទែនដោយសារតែអាកាសធាតុត្រជាក់ខ្លាំងពេកហើយវាមានកម្ដៅថ្ងៃអញ្ចឹងណាបងប្អូននិយាយទៅគឺខ្យល់ដែលបក់មកហ្នឹងគឺស្ងួតមែនទែនអញ្ចឹងហើយធ្វើឲ្យយើងប្រេះស្កាចារួចរាល់ហើយគាត់ក៏ចាប់ផ្ដើមយកស្បៃពណ៌សហ្នឹងចាយកទៅរុំដូចបងប្អូនបានឃើញនៅវីដេអូម្សិលមិញអញ្ចឹងក្រោយពីរួចរាល់ហើយស្វាមីនាងខ្ញុំហ្នឹងគាត់ចាប់ផ្ដើមយកដីទៅចាក់ទប់នៅគល់ពោតដើម្បីកុំឲ្យវាដួលខែនេះគឺមានខ្យល់បក់ខ្លាំងហើយពោតនេះគឺជាពោតរដូវស្លឹកឈើជ្រុះបើសិនជាពោតរដូវក្តៅគឺដាំអត់បាននៅក្នុងខែត្រជាក់អញ្ចេះទេចានេះវាចេញផ្លែតិចដែរបងប្អូនអើយចារួចរាល់ហើយយើងក៏ចាប់ផ្ដើមត្រឡប់មកផ្ទះវិញនៅសួនច្បារយើងគឺមានផ្កាសាហ្សានកាយើងទុកឲ្យផ្ការីកលម្អសួន1ថ្ងៃ2ថ្ងៃទៀតសិនហើយវីដេអូថ្ងៃស្អែកហ្នឹងនាងខ្ញុំនឹងបង្ហាញអំពីការត្រាំទឹកក្តៅនៅស្រុកជប៉ុនចានៅក្នុងរដូវរងាហើយមួយនេះគឺជាសាច់ហែមត្រីបាឡែនដែលនាងខ្ញុំចង់បង្ហាញបងប្អូននៅទីផ្សារគេមានលក់ជាកញ្ចប់អញ្ចេះឯងគេខ្ចប់ស្អាតបាតណាស់ចាមានទាំងសាច់ស្រស់ហើយគេញ៉ាំឆៅដែរបងប្អូននៅចំនួនអេដូនៅស្រុកជប៉ុនគេនិយមញ៉ាំត្រីបាឡែនក្រោយមកក៏មានការហាមប្រាមមិនឲ្យនេសាទវាក៏មានតម្លៃថ្លៃនៅលើទីផ្សារចាតាំងពីពេលនោះមកក៏លែងសូវឃើញវត្តមានត្រីបាឡែននៅលើតុបាយរបស់ជនជាតិជប៉ុនទៀតដែរហើយត្រីបាឡែនបច្ចុប្បន្នគឺមានដាក់លក់នៅលើទីផ្សារហ្នឹងតិចបំផុតចាដោយសល់អំពីការស្រាវជ្រាវចាជនជាតិជប៉ុនហ្នឹងគាត់យកត្រីបាឡែនទៅធ្វើការសិក្សាស្រាវជ្រាវហើយជាទម្លាប់របស់ជនជាតិជប៉ុនគឺគាត់អត់បោះចោលទេគាត់ដាក់លក់ទៅលើទីផ្សារចាជនជាតិជប៉ុនគាត់និយាយថាការបរិភោគត្រីបាឡែននេះគឺជាប្រពៃណីទំនៀមទម្លាប់របស់គាត់ការនេសាទត្រីការចាប់ត្រីយកមកទទួលទានគឺមានតាំងពី5000ឆ្នាំមុនមកម្លេះចានេះយើងញ៉ាំជាមួយនឹងដើមខ្ទឹមខ្យល់ពណ៌ស្វាយចាមានរសជាតិផ្អែមឆ្ងាញ់មែនទែន
រីឯសាច់ត្រីបាឡែនវិញគឺមានរសជាតិស្តៀងនឹងសាច់គោចាមានខ្លាញ់ហើយរាងស្រួយគេធ្វើជាហាំចេះហើយគេអាចយកស្បែករបស់វាទៅ slice ស្ដើងហើយដាក់ត្រាំទឹកចាសុះចេះឯងដូចជាអេប៉ុងអញ្ចឹងចាគេមានវិធីញ៉ាំជាមួយនឹងទឹកជ្រលក់មីសូរបស់ជប៉ុនដែលគេលាយជាមួយនឹងស្រាហើយទឹកជ្រលក់ហ្នឹងមានជាតិផ្អែមតិចឆ្ងាញ់មែនទែនចានិយាយទៅគឺស្បែកត្រីបាឡែននេះគឺអត់មានជាតិអីទេបងប្អូនពឹងផ្អែកទាំងស្រុងទៅលើទឹកជ្រលក់នឹងឯងចាគេបកកែធ្វើទឹកជ្រលក់មែនទែនណាហើយញ៉ាំទៅស្តៀងនឹងជើងទាដែរបងប្អូនប៉ុន្តែរាងអត់សូវស្រួយដូចជើងទាទេចារាងច្រប់អញ្ចឹងណាចាគេលក់ដាក់ជាប្រអប់មកចេះឯងគេមានទឹកជ្រលក់ឲ្យយើងមួយចាខ្លាញ់ត្រីបាឡែនគឺមាន DHA EPA និង DPA លើសពីត្រីគូរ៉ូម៉ាក្រូចាត្រីធូណាពណ៌ខ្មៅធំដែលមានទម្ងន់រាប់រយគីឡូបងប្អូនចាសាច់ត្រីបាឡែនហ្នឹងគឺជាអាហារបែបប្រពៃណីជប៉ុនមួយដែរដែលគេល្បីញ៉ាំមែនទែននៅសម័យអេដូរបស់ជប៉ុនចាឆ្នាំ1600ជាងដល់ឆ្នាំ1800ជាងចានេះខ្ញុំចង់ជម្រាបបងប្អូនបន្តិចចាជនជាតិជប៉ុនគាត់ញ៉ាំសាច់ត្រីបាឡែនផ្ទុយទៅវិញគាត់អត់ញ៉ាំសាច់ទន្សាយទេដោយសារសម័យបច្ចុប្បន្នគេគិតថាទន្សាយគឺជាសត្វចិញ្ចឹមខ្ជូតអញ្ចឹងណាបងប្អូនចំណែកនាងខ្ញុំដែលរស់នៅក្នុងប្រទេសជប៉ុននេះចាគឺចូលស្ទឹងតាមបត់ចានៅទីផ្សារគេមានលក់អីឲ្យញ៉ាំគឺយើងទិញសាកល្បងញ៉ាំអញ្ចឹងណាបងប្អូនចាឥឡូវនេះនាងខ្ញុំនាំបងប្អូនទៅចំការក្រោយផ្ទះម្ដងទៀតចានេះឯងគឺជាទឹកកកចាមើលណែដូចជានំប៉ក់ពៀឬក៏ដូចជាត្បូងអញ្ចឹងណាបងប្អូនចាព្រលឹមឡើងនោះគឺដីកកអញ្ចឹងឯងចាតាមពិតទៅម្សិលមិញហ្នឹងគឺមានភ្លៀងចានេះគឺជាទឹកភ្លៀងដែលប៉ាំនៅនឹងដីនៅពេលដែលអាកាសធាតុពេលយប់ហ្នឹងចុះដល់0អង្សាបងប្អូនគឺទឹកហ្នឹងវាចាប់ផ្ដើមកកចាតាមពិតទៅវាជាចំហាយដែលហូតឡើងទៅលើវិញណាវាប៉ះជាមួយនឹងសីតុណ្ហភាពត្រជាក់នៅខាងលើចឹងហើយវាកកត្រង់អញ្ចឹងឯងបងប្អូនមើលណែចាដូចជាទំពាំងទូលដីឬក៏ដូចជាផ្សិតណាចាផ្សិតមកជុលយើងទូលដីឡើងមកល្អមើលមែនតើបងប្អូនអើយនាងខ្ញុំយកដៃទៅប៉ះចាហើយមិនអស់ចិត្តទេដោះស្រោមដៃចេញហើយចាប់កាន់នឹងដៃធម្មតាអញ្ចឹងឯងបងប្អូនចាកាន់មើលតើត្រជាក់ដូចជាតកកឬក៏អត់ចាតាមពិតទៅវាត្រជាក់ចាញ់នឹងខ្យល់ដែលបក់មកទៀតចាខ្យល់ដែលបក់មកនេះគឺត្រជាក់ខ្លាំងជាងតកកនឹងទៀតទេបងប្អូនចាមើលណែដូចជាផ្សិតសចាផ្សិតមកជុលនឹងឯងចាល្អមើលណាបងប្អូនអើយចានេះបងប្អូនសង្កេតមើលឲ្យចិត្តចាឃើញវារលាយធ្លាក់ចុះមកចាដុំដីដែលទូលនៅខាងលើហ្នឹងណាគឺវាធ្លាក់ចុះមកម្ដងមួយដោយសារតែវាត្រូវកម្ដៅថ្ងៃនៅពេលព្រឹកបងប្អូនអញ្ចឹងយើងមើលពីលើទៅឥឡូវឃើញផតដុំអញ្ចឹងឯងចាវារលាយម្ដងបន្តិចអញ្ចឹងណាបងប្អូនចាមើលនេះកឆតពេលយើងដើរជន់វាអញ្ចេះចាដីនឹងគឺថាឡើងកករឹងហើយលឺប្រោកចាឡើងស្រួយស្រាប់តែម្ដងហើយកន្លែងណាដែលអត់មានដីនឹងគឺថាស្រួយអញ្ចឹងដូចមកជុលអញ្ចឹងបងប្អូនមើលណែប៉ុន្តែអត់មុតដៃទេណាបងប្អូនតឥឡូវយើងមកមើលផ្កាស៊ូបាគីពណ៌សរបស់នាងខ្ញុំនៅក្រោយផ្ទះម្ដងចានេះឯងចាប់ដើមរីកបាន2ផ្កាហើយនេះបងប្អូនធ្លាប់ប្រើប្រេងលាបសក់ស៊ូបាគីចានេះគឺជាផ្កាស៊ូបាគីពណ៌សវារីករៀងក្តោបអញ្ចឹងវារីកអត់អស់ទេបងប្អូនអើយចាខាងនេះមើលកំពុំច្រើនណាចាហើយខាងក្រោមនោះគឺមានរីកមួយចាយើងអត់ដឹងទេវាលួចរីកតែឯងអញ្ចឹងទៅបងប្អូនណែចាបាក់កកងក់អញ្ចឹងចានិយាយទៅត្រជាក់ពេកអត់សូវបានចេញមើលចាឥឡូវនេះផ្ការីកចោលបាត់ខាងនេះគឺជាផ្កាដូចជាស្ពៃក្តោបអញ្ចឹងហើយរូបរាងដូចជាផ្កាកលាបនៅចុងវាចានេះនាងពួនបងប្អូនអើយចានេះពួននៅគុំចេកទេសអញ្ចឹងឯងចាបងប្អូនមើលនេះគឺជាផ្កាពណ៌រាងផ្កាឈូងតិចចាដូចជាផ្កាអញ្ចឹងហើយនាងខ្ញុំស្រឡាញ់ពណ៌ហ្នឹងមែនតែនចាផ្កានៅផ្ទះនាងខ្ញុំហ្នឹងភាគច្រើនគឺពណ៌ហ្នឹងតែម្ដងបងប្អូនមើលណែចាកុំភ្លេចរងចាំទស្សនាការត្រាំទឹកក្តៅរបស់ជនជាតិជប៉ុននៅថ្ងៃស្អែកណាបងប្អូនជម្រាបលាបាយ